អឺណែយើងប្រាប់ឯងណារឿងនេះគឺវាលោកម្ចាស់ណែណែណែមើលមើលមកយើងវិញគឺគឺមិនចំពេលទេមកមិនចំពេលលោកតាមិនក៏លោកតាដើរគ្មានសម្លេងសោះអញ្ចឹងលោកតាមិនក៏ដើរគ្មានលឺសម្លេងសោះអញ្ចឹងអញ្ចឹងមកពីយើងហើយចិញ្ចៀនរបស់អ្នកស្រីពិតជាស្អាតណាស់ហើយធំទៀតស្អាតយ៉ាងនេះតែអ្នកណាជាអ្នកជូនទៅណោះ ហ្វឹងលីងគឺជាអ្នកជូន អូអ្នកប្រងពិតជាល្អចំពោះអ្នកស្រីមែននេះជាលើកទី1ហើយដែលអ្នកប្រងជូនកាដូឲ្យមនុស្សស្រីបែបនេះសៀវចៅគេកាន់តែទៅមែនទែនហើយ អ្នកកាសែតចាប់បានថានាងចេញចូលទៅបន្ទប់អ្នកជំងឺរបស់ស៊ឺឆាងស៊ីនិយាយថានាងចង់តាក់ទងជាមួយគេនាងឆាប់ទៅចាត់ការទៅមិនបានជានាងប្រញាប់ជាងខ្ញុំទៀតអញ្ចឹងគឺគឺខ្ញុំខ្លាចបងអាលីងឃើញគាត់ខូចចិនចាំខ្ញុំទៅចាត់ការរឿងនេះមិនបានជាតែបង្ហាញយ៉ាងនេះបានជាបេចិញ្ចៀនធំជាងនេះផងអមួយនាងគឺហ្វឹងលីងគឺតែតែជូនខ្ញុំថាមិញបងអាលីងជូននាងឯងចិញ្ចៀននេះគឺជាចិញ្ចៀនកំងពីខាងបូលការីម៉នណាលើថាតម្លៃវាយ៉ាងហោចណាស់ក៏9ខ្ទង់ដែរគាត់មិនដាច់ចិត្តទៅទិញឡានស្ពតឲ្យខ្លួនឯងផងគាត់បានជាដាច់ចិត្តទិញចិញ្ចៀនឲ្យនាងខ្លាំងយ៉ាងនេះនេះគេមិនមែនស្រឡាញ់នាងទេដឹងហ្វឹងលីងគេស្រឡាញ់យើងមែនទេយប់ឡើងមកញ៉ាំបាយជាមួយគ្នាមកយប់ឡើងមកញ៉ាំបាយជាមួយគ្នាមក គឺចាំងសិនយើងជាអ្នកបាល់ទៀតហើយហ៎ មិនមែនទេតែបងជាមួយអូនទៅញ៉ាំបាយជាមួយគ្នា បានជួបគ្នាមួយហឹមមានអីនិយាយមកប្រពន្ធយើងនៅចាំបាយជាមួយយើងទៀតខ្ញុំលើកមកថាខាងខាងជាមួយអ្នកប្រុងគឺរៀបការដើម្បីរកស៊ីទេពួកលោកគួរតែមិនស្រឡាញ់គ្នាទេលោកមិនស្រឡាញ់គេទេហ៎យើងជាប្តីនាងបាននេះមិនស្រឡាញ់យើងតែស្រឡាញ់ឯងហ៎យើងស្រឡាញ់គ្នាតាំងតែពីអាយុ5ឆ្នាំឯងឯងអានេះមកយើងវិញបានទេឲ្យឯងហ៎ហឹមយើងស្គាល់នាងតាំងតែពីនាងនៅក្នុងពោះម្លេះណាយើងស្គាល់នាងមុនឯងយើងសង្ហាជាងឯងយើងមានជាងឯងអញ្ចឹងឯងស្រឡាញ់នាងដែរទេហឹមយើងស្រឡាញ់នាងដែរទេហាឯងដែលជូនផ្កាដល់នាងទេឯងសារភាពស្នេហ៍ជាមួយនឹងនាងដែរទេហាសុំបីតែរឹកអស់នេះក៏ឯងមកធ្វើចំពោះនាងឯងសំអាងអីនិយាយថាស្រឡាញ់ហឹមមិនថាស្រឡាញ់ឬក៏អត់ទេនាងជាប្រពន្ធយើងបើឯងពាក់ព័ន្ធជាមួយនាងទៀតយើងសម្លាប់ឯងចោលហឹមអាឡូអូនសម្លាញ់ បងមកដល់ណាហើយ បងស្ទះឡាននៅតាមផ្លូវបងទៅដល់ឥឡូវហើយណាចាំតិចសិនទៅលឺហើយណាពួកយើងស្រឡាញ់គ្នាណាអូនសម្លាញ់ជូនដល់អូន អរគុណស្អាតណាស់អូនពេញចិត្តណាស់ ហឹមមកហឹមបងស្រីបងក៏អូបណាស់ គឺបងក្រអូម ហឹម ឬក៏ផ្កាក្រអូបទេ ក្រអូបដូចគ្នាលើកមកថាជាងថាងជាមួយនឹងប្រុសហ្វឹងគឺរៀបការដើម្បីរកស៊ីពួកលោកគួរតែមិនស្រឡាញ់គ្នាទេលោកមិនស្រឡាញ់ជាងថាងជាងថាងក៏មិនស្រឡាញ់លោកថាគ្នាក្តៅបែបនេះជាងថាងនឹងប្រកាសជាស្រឡាញ់យើងហើយ អាឡូនាយកថ្ងៃនេះស៊ឺឆាងស៊ីត្រូវគេវាយនៅហាងកាហ្វេហើយពេលនេះគេចូលពេទ្យទៀតហើយខាងប្រេនកំពុងទាមទាររំសាយកិច្ចសន្យាអ្នកណាជាអ្នកវាយគេនិយាយថាគឺជាអ្នកប្រុសហ្វឹងស៊ឺឆាងស៊ីក៏បងជាអ្នកវាយឯង អូគេនិយាយអីដែលខ្ញុំចង់ឮ គេនិយាយថាម៉េច គេ ណាស់ហើយចាបើបងទៅ វាយស៊ឺឆាំងស៊ីទៅហើយនោះថ្ងៃស្អែកបងក៏ទៅប៉ែតមើលគេជាមួយអូនទេ។